យ ாது សេចក្ដីចន្ទជាទីមេត្រីម្ចាស់ស្ត្រីអេលីសាបេតទី2បានចេះឃើញវិមានជំងឺ Covid-19 ខណៈពេលដែរបច្ចុប្បន្ននេះគឺម្ចាស់ស្ត្រីមានព្រះជន95ព្រះវស្សាទៅហើយនេះបាត់តាមសេចក្ដីថ្លែងការរបស់វិមានប៊ឺគីងហាំដែលដកស្រង់ជាងផ្សាយដោយសារព័ត៌មាន NBC News ដែលជាងផ្សាយនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2022 វិមាន Buckingham បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាម្ចាស់ស្ត្រីអលីសាបេតទី2របស់ចក្រភពអង់គ្លេសតែវិជំនាមចំពោះជំងឺ COVID-19 នេះយោងទៅតាមការចេញផ្សាយរបស់ព័ត៌មាន NBC News នៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2022សេចក្តីថ្លែងការណ៍បានកោះបញ្ជាក់ថាម្ចាស់ស្ត្រីអលីសាបេតទី2ដែលមានព្រះជន្ម95ព្រះវស្សាទៅថ្ងៃនេះកំពុងមានอาการស្រាដូចជាជំងឺបដាសាយប៉ុន្តែត្រូវបានគេរំពឹងថាត្រង់នឹងបន្តបំពេញព្រះរាជกิจ អរបត្រុងនៅវិនសននិស្សពដាក្រោយក៏បញ្ជាក់ថាសេចក្តីប្រកាសនេះបានធ្វើឡើងតែប៉ុន្មានសព្ដាបន្ទាប់ពីចក្រភពអង់គ្លេសប្រារព្ធពិធីអបអរសតោការឡើងគ្រងរាជសម្បត្តិរយៈពេល70ឆ្នាំគុតរបស់ត្រុងកັບថ្ងៃអាទិត្យទី6ខែកុម្ភៈកន្លងទៅព្រះរាជាបតរាព្រះអង្ម្ចាស់ Charles បានធ្វើតេស្តវិជ្ជមានជំងឺទឹកទី2ទឹកជាងពីសព្ដាមុន បុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដំជីវិតរីករាយនិងជោគជ័យនៅទីនេះ